វីដេអូនេះផ្ដាំផ្ញើទៅកន្លោះកុំទាំងអស់គ្នាប្រញាប់យកប្រពន្ធយកប្តីអីទៅជួយយកកូនយកអីជួយជាតិជួយអីនេះហើយខ្ញុំបានមិននឹមហើយបងប្អូនបានមិននឹមហើយគ្មានបានដេកបានពូនអីទេហើយប្រុសទាំងពីរហ្នឹងនិយាយពីថាដល់កហើយបាទមួយនេះងើបមកគាត់ណាបើកភ្នែកងាំងបើកភ្នែកងាំងដឹងតែពីឃ្លានយំតែម្ដងហើយអាអូននេះដល់កឲ្យគ្មានបានដេកបានពូនអីទេងើបតែចង់ទឹកដោះគោឲ្យកូនហ្នឹងហើយនិយាយពីម៉ាក់វាវិញងើបមិនរួចទេប្រពន្ធខ្ញុំវះបងប្អូនបាទវះទៅគឺគាត់ងើបមិនរួចទេជួយមើលកូនបានតិចតួចឡើងបូមទឹកដោះបូមអីឲ្យកូនមើលខ្លះចឹងទៅនៅពេលដែលប្រពន្ធខ្ញុំគាត់ឡើងបូមទឹកដោះអត់រួចគឺខ្ញុំនេះហើយដែលខ្ញុំឡើងមកចង់ទឹកដោះគោជំនួយពីទឹកដោះម្ដាយចឹងណាបងប្អូនហើយជីវិតមួយនេះគឺពិតជាមានន័យខ្លាំងមែនតើបាទបានមិននឹមនេះគឺអត់បានដេកបានពូនអីទេអត់មានម៉ែបង្កើតម៉ែក្មេងណានោះបានជួយមើលទេបងប្អូនអើយនៅឆ្ងាយណាស់នៅជីដែនស្រុកលងវែងខេត្តដ៏មានជ័យនេះងើបដេកងើបដេកហ្នឹងហើយ1 ម៉ោងងើបម្ដងម្ដងទៀតភ្នែករួមខ្មៅបាទក្នុងវីដេអូគេថតរបស់បងប្អូនបាទហើយចាំកាលទៀតនេះម៉ាយអីនេះយកប្តីយកអីទៅកុំនៅយូរពេកយកកូនយកអីអត់ងុយអស់គ្នាកុំឲ្យអត់ងុយតែខ្ញុំអត់ងុយតែខ្ញុំវេទនាចឹងងាប់នេះតម្រាំតែចិញ្ចឹមកូនបានធំមួយវេទនាចុយម្លាយហើយនៅតែចង់បានកូនឆ្ងល់ហេតុអីនៅតែចង់បានកូនតែបើជីវិតអត់មានកូនគឺអត់មានន័យទេបងប្អូនបាទអត់ហត់មែនអត់ហត់អត់ងុយតែដូចថាជីវិតអត់មានន័យមិនតែរស់ស៊ីដើម្បីអីរស់ស៊ីយកលុយទៅទុកឲ្យពីណាគេយើងខំរកខំទុកខំដាក់ចុងក្រោយអត់មានអ្នកចែកហើយវីដេអូនេះមិននិយាយឌៀមតាមតអ្នកអត់កូនទេធ្វើម៉េចបើគាត់អត់មានហើយ